ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់ចាហើយខ្ញុំមកបកស្រាយមួយបទចាបទសំពងផ្កាចាជូនបងប្អូនតាមសំណពើបងប្អូនចាអញ្ចឹងពីរស់ក្តីមិនពីរស់ក្តីចាសូមជួយគ្រប់គ្រងនាងខ្ញុំផងចាសូមអរគុណហើយសូមប្រាប់នេះកៅតងៅនេះអត់មានអីទេចាកូនសិស្សលោកអញ្ចឹងសូមលោកយកមកឲ្យវៃស្កើចាសូមអរគុណ Oh.
mãi đồng.